모든 분들께 감사의 말씀을 드립니다. ថ្ងៃនេះខ្ញុំមានសេចក្តីរីករាយនិងប្រកបដោយកិត្តិយសដែលបានចូលរួមជាគណៈអធិបតីក្នុងពិធីសម្ពោធដែលឲ្យដំណើរការជាផ្លូវការនៃធនាគារសិនហានកម្ពុជាសាខាខេត្តសៀមរាបនៅពេលនេះ First of all, I would like to express my deepest gratitude to honorable guests joining this wonderful ceremony. ក្នុងការសាខាខេត្តសៀមរាបចាប់ផ្ដើមដំណើរការពីថ្ងៃនេះតទៅហើយ